TV app page Facebook និង channel YouTube របស់បាទក៏ប៉ុន្តែនោះគឺមិនមិនដាច់ឆ្ងាយប្រហែលទេមិនដាច់ឆ្ងាយប្រហែលទេបាទប្រខាន់ទីក៏នៅតែបន្តពីមានឯករាជ្យអំពីព្រះរាជាពន្លត់ភ្លើងជ័យហើយព្រះពិធីបុណ្យអុំទូកការប្រណាំងទូកនៅខាងមុខព្រះបរមរាជវាំងនឹងនៅតែបន្តដោយទូរទស្សន៍ឯកជនអាចអញ្ជើញទស្សនាបានតាម TV app page Facebook និង channel YouTube របស់ក្រសួងព័ត៌មានសូមអរគុណជាសភារាចាលោកឧបត្ថម្ភអតុប្រខណ្ឌពេជ្របាទឥឡូវនេះយើងជើងទី1ចាញ់បងមកសាយចាញ់ចាញ់បាទចាញ់ជើងទី1ហើយតាមទៀតហើយជើងទី2តាមកំពុងតាមកំពូលដេជោសែនជ័យបាទអីចំគង់អៀងលោកឧបត្ថម្ភកំពូលដេជោសែនជ័យមកពីវត្តរតនបុផារាមប្រេងចាញ់មកកំពូលណាដូចជាដូចថាមើលទៅឃើញលឿនមានបាទបាទប៉ុន្តែមិនដាច់ឆ្ងាយប្រហែលទេបាទមិនដាច់ឆ្ងាយប្រហែលទេពាក់ក្តារទូកបាទពាក់ក្តារទូកបាទប៉ុន្តែយើងឃើញហើយបាទកំពូលដេជោសែនជ័យបាទរបស់ខេត្តកណ្ដាលនេះគឺមកដល់ទីព្រាត់មុនទៅហើយបាទទូកលេខ163បាទដែលស្ថិតនៅក្នុងទូកអមរៈគូពិសេសបាទបាទសម្រាប់បាទទូកបន្តទៅទៀតនេះបាទគឺគូទី101បាទគូពិសេសដែរបាទខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងក្រចេះក្រុងថ្មីបាទសម័យដេជោបាទរបស់ខេត្តក្រចេះបាទសម្រាប់ក្រចេះបាទក្រុងថ្មីសម័យដេជោនេះបាទគឺស្ថិតនៅវត្តបាឡារាមបាទស្ថិតនៅក្នុងខេត្តក្រចេះដែលទទួលការឧបត្ថម្ភពីលោកជំទាវច័ន្ទលីខំភឿនឆ្នាំជើងហើយចាប់ជើងទី1បាទចំណែកឯទូកបាទ204ជ័យសំរោងដេជះបាទគឺស្ថិតនៅក្នុងវត្តសុវណ្ណរាសីរតនារាមបាទនៅសំរោងព្រៃភ្នៅនេះបាទនៅរាជធានីភ្នំពេញទទួលការឧបត្ថម្ភពីអាដាមអភិបាលរាជធានីភ្នំពេញឃុំស្រេងបាទបាទគេឃើញថាសម្រាប់ខ្សែទឹកខាងក្នុងនិងខ្សែទឹកខាងក្រៅជ័យសំរោងក្តីក្រចេះក្រុងថ្មីសម័យដូចជោក្តីកំពុងតែបកិបកិតគ្នាខ្លាំងផងកងពន់ទី1នេះឃើញថាសកម្មភាពនៃការអមនេះគឺចាក់យងទូបាទបាទបាទខ្លាំងមែនតើហើយបាទតែខ្សែដល់ចំណុចនេះបាទតែខ្សែទឹកខាងក្រៅហាក់ដូចជានាំមុខដាច់បន្តិចបន្តួចដាច់បន្តិចបន្តួចចា៎បាទបាទអញ្ចឹងយើងឃើញហើយបាទព្រោះថាมันអាចថាងគាត់អាចបាទទូខ្លះគាត់ឈ្នះជើងទី1អញ្ចឹងគាត់ពេលខ្លះក៏អាចលទ្ធផលមិនល្អនៅជើងទី2ដែរបាទអំបើសិនជាជ័យសម្រងតែចេះបដូរទៅនៅខ្សែទឹកខាងក្រៅមកមុខវិញបាទន័យថាមួយជើងម្នាក់បាទបាទតែប៉ុន្តែអត់ទាន់ទេអត់ទាន់អាចថាបានទេព្រោះថាកិច្ចក្រុងថ្មីសម័យដែលចូលរបស់លោកជំទាវច័ន្ទលីខំភឿងហ្នឹងមិនធម្មតាទេដាក់បដូរមកនៅខ្សែទឹកខាងក្នុងវិញម្ដងហើយសម្រាប់កិច្ចក្រុងថ្មីសម័យដែលចូលបាទហើយបាទកំពុងតែបកើនល្បឿននាំមកដែរតែទៅខាងក្រៅចាចាក់យងទូកទាំងក្នុងទាំងក្រៅនេះគឺម្ដងនេះសម្រុកយកមែនតើហើយបាទជ័យសម្រោវិជាខ្សែទៅខាងក្នុងក៏ប្រឹងបន្ថែមទៀតដូចគ្នាបាទជឿជាក់តែអាចតន់គ្នាបន្តិចហើយមើលទៅបាទមិនឲ្យដាច់ឆ្ងាយពេកបាទមិនឲ្យដាច់ឆ្ងាយពេកបាទឥឡូវចិត្តចាប់យកកងពលទី2ទៅហើយបាទតែយ៉ាងណាក៏ក្រចេះក្រុងថ្មីសម័យដូចជូនៅខ្សែទៅខាងក្រៅនៅតែបន្ថែមល្បឿនមិនបោះបង់បាទខ្សែទៅខាងក្នុងសំទោសបាទខ្សែទៅខាងក្នុងក៏នៅតែបន្ថែមដែរបន្ថែមដែរបាទតែខ្សែទៅខាងក្រៅជ័យរលាស់ផលតែម្ដងអាយយបាទខ្សែទៅខាងក្រៅជ័យសម្រោលដូចជះបាទយ៉ាងម៉េចចេះបាទកំពុងតែបង្កើនល្បឿនហើយបាទអាចឈ្នះម្ដងម្នាក់ឬយ៉ាងណាបាទបាទឥឡូវយើងឃើញបាទខ្សែទៅខាងក្រៅបាទអាចលឿនអូគប់គប់តែម្ដងជ័យសំរោងដេជាខ្សែទឹកខាងក្រៅមកដល់ទីព្រាត់មុនទៅហើយអញ្ចឹងឈ្នះមកជើងម្នាក់បាទឃុំស្រេងអភិបាលនៃគណៈបារីធនីភ្នំពេញលោកសុបាយចិត្តវិញបាទការប្រកួតអញ្ចឹងបាទជួនកាលជើងទី1ចាញ់ប៉ុន្តែមិនប្រកាសថាជើងទី2នេះយើងត្រូវបោះបង់នោះទេបើកាលណាយើងប្រឹងប្រែងវិញជាធ្លុកមួយបន្ថែមទៀតយើងអាចទទួលបានជ័យជំនះជើងទី2ក៏ថាបានបាទគូទី102គូទី102នេះគឺខ្សែទឹកខាងក្នុងបាទខ្សែទឹកខាងក្នុងពីជ័យសេនាខេមរាមានជ័យបារមីអង្គរបាទប្រកួតជាមួយនឹងខ្សែទឹកខាងក្រៅឌីសែនជ័យបារមីបូពាបាទទូកមកពីខេត្តស្វាយរៀងដែលស្ថិតនៅវត្តចម្ពូព្រឹក្សាសង្កាត់សង្ឃរបាទក្រុងស្វាយរៀងខេត្តស្វាយរៀងបាទចាឥឡូវនេះឃើញថាពីជ័យសេនាខេមរាមានជ័យបារមីអង្គររបស់សម្ដេចពីជ័យសេនាទាបាញ់តែការពីជើងទី1ខ្សែទឹកខាងក្រៅឈ្នះម្ដងហ่ะឥឡូវនាំមុខទៀតហើយមកនៅខ្សែទឹកខាងក្នុងនាំមុខទៀតហើយបាទប៉ុន្តែនាំមុខមិនដាច់ឆ្ងាយប្រហែលទេឆ្ងាយបាទ2សែនជ័យបារមីបូព៌ាកំពុងតែបង្កើនលឿនដូចគ្នាដាច់បន្តិចម្ដងបន្តិចម្ដងហើយពីជ័យសិលាខេមរាមានជ័យបារមីអង្គរឃើញតែជិតដល់ទីព្រាត់កាន់តែបង្កើនលឿនខ្សែទឹកខាងក្នុងច
ាលេខ128នេះហើយគឺពីជ័យសេនាខេមរាមានជ័យបារមីអង្គររបស់សម្តេចពីជ័យសេនាទាបាញ់បាទបញ្ញោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានបាទគណៈកម្មការជាតិបាទរៀបចំកីឡាស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាបាទអញ្ចឹងគូនេះបាទវិជ័យសេនាខេមរាមានជ័យបារមីអង្គរបាទឈ្នះជាលើកទី2បន្តទៀតការភីមសិនមិញឌីសានជ័យបារមីបោពីរបស់ឯកឧត្តមលីវិជានៅលោកជំទាវនឹងឈ្នះតែថ្ងៃនេះមកប៉ះជាមួយវិជ័យសេនាខេមរាមានជ័យបារមីអង្គរហ្នឹងបកាបកាត់គ្នាបាទបាទបាទចាបាទសម្រាប់គូបន្តទៅទៀតនេះបាទគូបន្តទៅទៀតបាទគូទី103នេះខ្សែទឹកខាងក្នុងចតឡោកតិចោសែនជ័យបាទរបស់ខេត្តកំពង់ធំបាទគឺប្រកួតជាមួយនឹងខ្សែទឹកខាងក្រៅសវណ្ណចម្ប៉ាហោះចាសវណ្ណចម្ប៉ាហោះកំពង់ចាមចតឡោកសែនជ័យឈ្នះមួយជើងហើយបាទចាថ្នាក់ដឹកនាំគណៈកម្មការទូក៏ដោយបងប្អូនប្រជាពលរដ្ឋនៅស្រុកបរាយនឹងហូលូតកញ្ឆេងដែលសាចាក់ត្រឡោកដែលចូលសែនជ័យកាលពីម្សិលមិញពីរជើងបាទចាចាញ់គេបាទឥឡូវមកគ្នាដល់ពេលថ្ងៃនេះអត់ទេពីរជើងវ៉ាដាច់ទេនេះបាទឥឡូវជើងសម្រាប់ការប្រកួតជើងទី2បាទកំពុងតែនាំមុខដែរនាំមុខទៀតហើយអត់ថ្ងៃទៀតអត់ថ្ងៃទៀតចាក់ត្រឡោកដែលចូលសែនជ័យរបស់អៃដំបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជារីឯទូកសុវណ្ណចម្ប៉ាហោះជាទូកខេត្តកំពង់ចាមឧបត្ថម្ភដោយសម្ដេចវិបុលសេនាភក្តីសាយឈុំចាលោកឧបត្ថម្ភចាតឡោកបាទកំពុងតែនាំមុខដាច់មុខទៀតហើយដាច់បាទបាទដាច់ច្រើនមែនទែនហើយកំពុងឆ្ពោះទៅរកទីព្រាត់បាទដើម្បីប្រកាសថាអាចឈ្នះជាលើកទី2បន្តទៀតបាទអញ្ចឹងមើលតាមរយៈកាតាការប្រកួតនេះបាទចាក់តឡោកទៅចូលសែនជ័យបាទគឺមកដល់ទីព្រាត់មុនទៅហើយបាទសម្រាប់បាទគូទី103នេះចាមិនជាអ្វីទេបងប្អូនខាងខេត្តកំពង់ចាមចាថ្ងៃស្អែកនៅមានទៀតតែខាងបងប្អូនខាងស្រុកបរាយខេត្តកំពង់ធំលោកហូអបអសាទរហើយបាទសម្រាប់គូ104បាទ104មកទៅទៀតបាទនឹងចូលមកកោតដែរហើយបាទ104នេះបាទគឺខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងសំហេងសែនជ័យបារមីចាក់អង្រែលើបាទខ្សែទឹកខាងក្រៅតារាអណ្ដែតសៀសែនជ័យបាទនៅខេត្តកណ្ដាលបាទអញ្ចឹងគឺដងខ្សែទឹកឯសូមបញ្ជាក់ថាជើងទី1បាទសំហេងសែនជ័យបារមីចាក់អង្រែលើដែលនៅខ្សែទឹកខាងក្នុងឥឡូវនេះគឺកាលពីជើងទី1ឈ្នះឈ្នះម្ដងចាឥឡូវយ៉ាងមិនដែរតារាអណ្ដែតសៀសែនជ័យឧបត្ថម្ភដោយលោកអញ្ញាអឹងសៀលោកអញ្ញាអឹងសៀលោកមានទូកដល់6ចាចូលរួមនៅក្នុងពិធីបុណ្យចាទូក4គឺនឹងស្ថិតនៅក្នុងផែនពិសេសបាទបាទចាសំហេងសែនជ័យបារមីចាក់ងរើលើរបស់អៃដំអត់សំហេងការពីជើងទី1ខ្សែទឹកខាងក្រៅឈ្នះម្ដងហើយឥឡូវបដូរមកនៅខ្សែទឹកខាងក្នុងហាក់ដូចជានាំមុខទៀតហើយចាចាប់យោងកងពាន់ទី1មកហើយធ្វើការចេញដំណើរប្រណាំងបាន1000ម៉ែត្រទេចាបាទបាទបាទហើយឃើញថាចំណុះទូកបាទនេះមួយនេះមួយគឺប្រឹងប្រែងប្រឹងរៀងខ្លួនចាពួកគាត់ប្រឹងណាបាទហើយសំខាន់គឺទៅដើមជោគជ័យជូនទៅដល់ពូកនិងមូលដ្ឋានរបស់ខ្លួនចាបាទហើយបងប្អូនរបស់យើងភាកច្រើនទូកអំគាត់គ្រប់បានវិន័យបាត់បញ្ជានៃការប្រកួតតែអ្វីដែលសំខាន់យើងចូលរួមសប្បាយទាំងអស់គ្នាបងប្អូនត្រូវតែគោរពឲ្យបាននៅវិន័យចាគោរពឲ្យបាននៅវិន័យជាកីឡាករអ្នកអំទូកដែលយើងចូលរួមនៅក្នុងពិធីបុណ្យដែលជាពិធីបុណ្យប្រពៃណីជាតិដ៏ធំនៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្សែទឹកខាងក្នុងនៅតែនាំមុខដដែលទេបាទសំចាសំហេងសែនជ័យបារមីចាក់អង្រែលើរបស់អៃដំអឹតសំហេងបាទចាអៃដំរដ្ឋមន្ត្រីចាក់ក្រសួងកាងារបណ្ដុះបណ្ដាលវិជ្ជាជីវៈចាអៃដំអឹតសំហេងលោកឧបត្ថម្ភសំហេងសែនជ័យបារមីចាក់អង្រែលើបាទឃើញថាដាច់បន្តិចបន្តិចបន្តិចហើយចាបាទអាចឈ្នះជាលើកទី2បន្តទៀតហើយបាទមើលទៅចាប់យោងកងពាន់ទី2ហើយបន្តែប្របាក់បន្តិចដែរព្រោះថាអត់ទាន់ដល់ទីឆ្ងាយពីទីព្រាត់ដែរកាលណាឆ្ងាយពីទីព្រាត់អញ្ចឹងបាទអាចធ្វើឲ្យគូប្រជែងតារាអណ្ដែតសៀសែនជ័យ
bà miên tinh chọn cả ban và chọn cả ban bên lại ai bà chọn ban tinh tôi được bây giờ là một con đo ti phòn chẳng và đối với khơi một cặp đi bay cũng đã hai cái lòng bao sập viêm con quan tinh gần đã prang prai bỏ đi và khinh sai từ hàng cai của không đã đây và đà an đại và xia san chơi bà cầm phong tay bằng can lập bướm ai sẽ không thật tam toàn hay nâng nọ một thế bắt tay ai lục bài bắt tay giang na khơi ta ọt đại chừng ai thế bà cầm phong tay và chieng pẹt ra tu cái đầu bà giang na cái đầu sống hay sai chơi bà cầm phong tay bằng can lập bướm lư mà đo chào cu pì xe nơi ca prang tu nơi khăm một bẹp bồng bên chùa vàng bắt tay bên đi đào về lia đài ở cái nơi than tu tu chiên cam chia sôm thưa ca sai toán ពីព្រះពិធីពន្លត់ភ្លើងជ័យនៅឯវិមានឯករាជ្យក្នុងទិវាបុណ្យឯករាជ្យជាតិដែលអគ្គនាយកដ្ឋានទូតជាតិកម្ពុជាសូមធ្វើការផ្សាយផ្ទាល់ពិធីនេះប្រព្រឹត្តទៅក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតប្រការណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះលោកអ៊ូសំណាងនិងលោកជំទាវនងធូនិងអធិបាយជូនទូរទស្សនិកជននៅឯវិមានឯករាជ្យអំពីព្រះពិធីពន្លត់